សាឡាក្តីខ្មែរក្រហមកាលពីថ្ងៃច័ន្ទបានបើកសវនាការបណ្ដឹងសាទុកលើសំណុំរឿង002វគ្គ2របស់អតីតមេដឹកនាំខ្មែរក្រហមលោកខៀវសំផនក្នុងអ្វីដែលហាក់បង្ហាញសញ្ញានៃការឈានទៅរកទីបញ្ចប់នៃអង្គជំនុំជម្រះដែលដំណើរការអស់ជាង10ឆ្នាំមកហើយក្នុងសម្លៀកបំពាក់អាវរងាពណ៌កាគីមាត់និងច្រមុះបិទបាំងដោយម៉ាស់បុរសចំណាស់វ័យ90ឆ្នាំដែលមានបែកប្រជ្រួយពេញថ្ងាសគឺលោកខៀវសំផនអតីតប្រធាននៃគណៈប្រធានរដ្ឋរបស់របបកម្ពុជាប្រជាធិបតេយ្យត្រូវបានគេឃើញមានវត្តមានដោយផ្ទាល់នៅក្នុងបន្ទប់ដាច់ដែលែកមួយសម្រាប់ក្រុមការពារក្តីក្នុងសាសវនាការនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាលោកខៀវសំផនដែលជាអតីតមេដឹកនាំខ្មែរក្រហមជាន់ខ្ពស់តែម្នាក់គត់ដែលនៅរស់រានមានជីវិតធ្លាប់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតរួចមកហើយក្នុងសំណុំរឿង002វគ្គ1តែកតិននៃការជន្លៀសបណ្ដឹងចេញដោយបង្ខំពីទីក្រុងភ្នំពេញនិងតំបន់ផ្សេងទៀតនឹងការសម្លាប់ទាហានរបបសាធារណរដ្ឋខ្មែរក្រោយខ្មែរក្រហមចូលកាន់អំណាចនៅខែមេសាឆ្នាំ1975សវនាការលើបណ្ដឹងសាទុកសំណុំរឿង002វគ្គ2ដែលប្រព្រឹត្តទៅនៅសប្តាហ៍នេះនឹងផ្ដោតលើសាដិកាកាលពីឆ្នាំ2018របស់អង្គជំនុំជម្រះសាលាដំបូងនៃសាលាក្តីខ្មែរក្រហមឲ្យនួនជានិងខៀវសំផនជាប់ពន្ធនាគារអស់មួយជីវិតពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ចាមនិងវៀតណាមការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1954និងអំពើមនុស្សឃាតប្រព្រឹត្តដោយរបបកម្ពុជាប្រជាធិបតេយ្យដោយសារតែលោកនួនជាអតីតបងធំទី2នៃរបបខ្មែរក្រហមបានស្លាប់អំឡុងពេលជាប់ឃុំខ្លួននៅខែសីហាឆ្នាំ2019បទចោទនឹងដំណើរការនីតិវិធីប្រឆាំងរូបលោកក្នុងសំណុំរឿង002វគ្គ2ត្រូវផុតរលត់លោកខៀវសំផនមិនបានឡើងថ្លែងក្នុងសវនាការនាថ្ងៃដំបូងនេះទេតែលោកកុងសំអនដែលជាសហមេធាវីការពារក្តីរបស់លោកបានឡើងបង្ហាញសារណាដោយបានវាយប្រហារទៅលើអង្គជំនុំជម្រះសាលាដំបូងថាបានរំលោភបំពាននីតិវិធីហើយក្នុងបណ្ដឹងសាទុករបស់លោកខៀវសំផននោះទៀតសោតក៏បានស្នើឲ្យអង្គជំនុំជម្រះកំពូលរបស់សាលាក្តីធ្វើមុខភាពលើសាលដីការបស់សាលាដំបូងនិងការចោទប្រកាន់ផ្សេងទៀតលោកខៀវសំផនក៏បានស្នើឲ្យតុលាការកែប្រែការផ្តន្ទាទោសអស់មួយជីវិតមកជាការដាក់ពន្ធនាគារក្នុងពេលកំណត់ណាមួយលោកកុងសំអនបានចោទអង្គជំនុំជម្រះសាលាដំបូងថាមិនបានគោរពតាមវិធានទីក្នុងរបស់សាលាក្តីដែលមិនបានធ្វើសេចក្តីសម្អាងហេតុជាលេខលាក់អសរពេលប្រកាសសារក្រមសំណុំរឿង002វគ្គ2កាលពីឆ្នាំ2008ឡើយតែបានធ្វើនៅរយៈពេល6ខែក្រោយពលគឺនៅដើមឆ្នាំ2019សម្រាប់យើងពិតជាមានបញ្ហាហើយជាបញ្ហាធំទៀតផងគឺថាដើម្បីផ្ដល់យុត្តិធម៌ចៅក្រមត្រូវគោរពច្បាប់ចៅក្រមជាអ្នកធានាការគោរពច្បាប់និងជាអ្នករក្សាសេរីភាពបុគ្គលនិងសិទ្ធិជាមូលដ្ឋានបើចៅក្រមខ្លួនឯងមិនគោរពវិធានច្បាប់របស់ខ្លួននោះគឺចាប់តែម្ដងនោះគឺជាបរាជ័យក្នុងវិស័យច្បាប់ដែលជាការធ្វើតាមទំនឹងចិត្តគ្មាននីតិរដ្ឋនិងគ្មានទំនុកចិត្តលើយុត្តិធម៌សហប្រតិភិអញ្ញាជាតិគឺអ្នកស្រីជាលៀងបានឡើងតបនឹងក្រុមមេធាវីការពារក្តីថាមិនមានការរំលោភបំពាននីតិវិធីណាមួយក្នុងការចាត់ការលើសំណុំរឿង002វគ្គ2ដោយសាលាដំបងឡើយសវនាការលើបណ្ដឹងសាទុកក្នុងសំណុំរឿង002វគ្គ2នេះក្រុមនឹងប្រព្រឹត្តទៅរហូតដល់ថ្ងៃប្រហោះឬយ៉ាងយូរថ្ងៃសុក្រក្នុងសប្ដាហ៍នេះ
ហើយបើតាមការវិភាគតឡាកាកពូលរបស់សាលាក្តីខ្មែរក្រហមនឹងចេញសេចក្តីសម្រេចនៅចុងឆ្នាំ2022នេះបើយោងតាមលោកនេតភត្រាអ្នកនាំពាក្យរបស់សាលាក្តីខ្មែរក្រហមប្រាប់ក្រុមអ្នកសារព័ត៌មាននៅព្រឹកថ្ងៃច័ន្ទដោយសារតែការខ្វែងគំនិតគ្នានៅដំណាក់កាលអង្គបូរីជំនុំជម្រះរវាងភាគីជាតិនិងភាគីអន្តរជាតិលើសំណុំរឿង003ប្រឆាំងមេតិហ៊ានជើងទឹកខ្មែរក្រហមមាសមុតនិងសំណុំរឿង004ប្រឆាំងនឹងអតីតលេខាតំបន់13របស់ខ្មែរក្រហមគឺយឹមទឹកដំណើរការចុងក្រោយនៃសំណុំរឿងលោកខៀវសំផននេះអាចបង្ហាញនូវសញ្ញានៃការឈានទៅរកទីបញ្ចប់របស់សាលាក្តីកូនកាត់មួយនេះដែលបានចំណាយពេលជាក់ស្ដែងអស់15ឆ្នាំនៃការងារនិងចាយប្រាក់អស់330លានដុល្លារលោកឡុងបញ្ញវុធអ្នកអង្កេតការយូរឆ្នាំទៅលើដំណើរការសាលាក្តីបានប្រាប់ VOA យ៉ាងដូចនេះថាសំណុំរឿង02/2គឺស្ថិតនៅក្នុងយុត្តាធិការរបស់តុលាការកំពូលអញ្ចឹងយើងមិនអាចនិយាយថាតើនៅពេលដែលតុលាការកំពូលប្រកាសសាលដីកាតាក់ទងសំណុំរឿង02/2វាជាសញ្ញានៅក្នុងការដាក់ចប់នៅដំណើរការប្រតិបត្តិការរបស់សាលាក្តីខ្មែរខំទៀតបើយើងមើលជាទូទៅវាស្ថិតនៅក្នុងទិសដៅបែបហ្នឹងហើយពីព្រោះអីយើងគ្មានជំនឿជឿជាក់ថាសំណុំរឿង03/04នឹងឈានទៅដល់ការជំនុំជម្រះឡើយដោយសារតែភាពខ្វែងគំនិតគ្នានៅក្នុងការចេញដីកាដំណោះស្រាយរៀងខ្លួនហើយអង្គរេមិនអាចរកសម្លេងគ្រប់គ្រងលើលោកបាននៅក្នុងការបញ្ជូនសំណុំរឿងនេះទៅជំនុំជម្រះរដ្ឋាភិបាលលោកហ៊ុនសែនដែលខ្លួនលោកផ្ទាល់ជាអតីតមេបញ្ជាការអង្គភាពយោធាមួយនៅតំបន់បូព៌ារបស់ខ្មែរក្រហមផងដែរមុននឹងភៀសខ្លួនទៅវៀតណាមក្នុងឆ្នាំ1977បានសម្ដែងការជំទាស់មិនចង់ឲ្យតុលាការខ្មែរក្រហមដំណើរការហួសពីសំណុំរឿង002ឡើយលោកនេតភត្រាអ្នកនាំពាក្យសាលាក្តីបានលើកឡើងថាខ្លួនលោកផ្ទាល់ក៏មិននឹងច្បាស់លាស់នៅឡើយថាដំណើរការបង្ហើយនៃសំណុំរឿង002វគ្គ2នេះជាសញ្ញានៃការឈានទៅបិទបញ្ចប់សាលាក្តីឬយ៉ាងណាតែបានរំលេចអំពីភាពជាប់គាំងខ្វែងគំនិតគ្នារវាងភាគីជាតិនិងភាគីអន្តរជាតិលើសំណុំរឿង003និងសំណុំរឿង004អញ្ចឹងអ្វីដែលដំណើរពីពេលនេះរហូតដល់ចុងឆ្នាំ2022យើងខ្ញុំមិនទាន់បានច្បាស់លាស់ថាតើនៅចុងឆ្នាំ2022បើសិនជាប្រកាសសាលដីកាស្ថាពរលើសំណុំរឿង 02/02 នេះបិទបញ្ចប់តើវាជាដំណើរការនៃបិទបញ្ចប់ទាំងស្រុងនៃតុលាការនេះដែរទេអ្នកនាំពាក្យរួមនេះបានបន្ថែមថាតុលាការនៅមានកិច្ចការមួយចំនួនទៀតដូចជាការរៀបចំនីតិវិធីបិទបញ្ចប់និងរៀបចំទុកដាក់ឯកសារជាង2លើតពណ៌ដែលចងក្រងបានពីសំណុំរឿង001មកដល់សំណុំរឿង002នេះរីកាពីសាលាក្តីខ្មែរក្រហមនៅជារាជធានីភ្នំពេញខ្ញុំអូនឆេងប៉ VOA